សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងលោកបាទសម្រាប់បានលើកឡើងថាលោកនឹងប្រឹងដុសខាត់សមត្ថភាពឲ្យខ្លាំងសិនមុននឹងចូលផលិតកម្មណាមួយជាពិសេសគឺផលិតកម្ម Galaxy ដែលធ្លាប់តាក់ទងនៅពេលកន្លងមកសមត្ថភាពដ៏ល្អឯករបស់លោកបើកសម្រាប់នៅពេលនេះត្រូវបានកវីនិពន្ធក៏ដូចជាតារាចម្រៀងជាច្រើនពេញចិត្តយ៉ាងខ្លាំងដោយគេកម្រឃើញមានតារាថ្មីរូបណាដែលអាចចូលរួមច្រៀងជាមួយនឹងតារាចម្រៀងសកុននីសាមេសុខសភាឬក៏អ្នកគ្រូឌីសវ៉េតខ្លាំងណាស់ក៏ប៉ុន្តែលោកបឺតសម្រាប់ឯនេះវិញទើបនឹងចូលប្រឡូកក្នុងវិថីសិល្បៈមិនបាន6ខែស្រួលបួលផងរូបលោកមានលទ្ធភាពច្រៀងជាមួយនឹងតារាកំពូលល្បីៗដូចជាម៉េងកែបចិន្តាអុកសវណ្ណរីរួមជាមួយនឹងតារាចម្រៀងចាស់ថ្មីមិនក្រោម20រូបនោះទេការចូលរួមច្រៀងរបស់លោកបឺតសម្រាប់ជាមួយតារាល្បីៗជាសញ្ញាមួយបង្ហាញថារូបលោកមានសមត្ថភាពខ្លាំងក្លាដែលកម្រមានតារារូបណាអាចធ្វើបានខ្លាំងណាស់ត្រង់ចំណុចនេះហើយដែលពុកម៉ែបងប្អូនបានដឹងយ៉ាងច្បាស់ថាលោកបឺតសម្រាប់ប្រសិនបើនៅប្រដាល់គឺជីវភាពក៏ដូចជាកេរ្តិ៍ឈ្មោះរបស់លោកមិនសូវល្បីនោះទេក៏ប៉ុន្តែនៅពេលដែលរូបលោកប្ដូរពីអាជីពប្រដាល់មកជាតារាចម្រៀងវិញគឺផ្លាស់ប្ដូរជីវិត180ដឺក្រេតែម្ដងពីមនុស្សដែលមានជីវភាពក្រលំបាកមកជាតារាចម្រៀងដែលមានកម្រិតជីវភាពមធ្យមរស់នៅមានឡានមានផ្ទះមានលុយចាយមិនខ្វះខាតដូចពីមុនឡើយគួររំលឹកទៅក្រោយបន្តិចថានៅពេលដែលលោកបឺតសម្រាប់បានបង្ហាញវត្តមាននៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរនោះត្រូវបានផលិតកម្មដ៏ធំមួយគឺផលិតកម្ម Galaxy Novatra ធ្លាប់បានអញ្ជើញរូបលោកចូលរួមពិភាក្សាដើម្បីធ្វើកុងត្រាជាតារាចម្រៀងរបស់ផលិតកម្ម Galaxy ផងដែរតែលោកបឺតសម្រាប់បានបដិសេធហើយមិនបានប្រាប់ហេតុផលច្បាស់លាស់នោះទេដោយរូបលោកគ្រាន់តែលើកឡើងថារូបលោករវល់ដូច្នេះមិនទាន់អាចទៅពិភាក្សាដើម្បីបំពេញការងារមួយនេះនៅ Galaxy បានឡើយរឿងរ៉ាវមួយនេះកើតជាចម្ងល់របស់ពុកម៉ែបងប្អូនអស់រយៈពេលប្រមាណ4ខែហើយការលើកឡើងរបស់លោកបឺតសម្រាប់នៅពេលដែលមានការសាកសួរក៏រូបលោកមិនខ្ចីឆ្លើយនោះដែរក៏ប៉ុន្តែនៅថ្ងៃទី8ខែធ្នូឆ្នាំ2023មានការអញ្ជើញចូលរួមពីសំណាក់លោកបឺតសម្រាប់ទៅកាន់កម្មវិធីបង្ហាញម៉ូដសម្លៀកបំពាក់បុរាណដែលរូបលោកគឺជាតារាម៉ូដែលនៅក្នុងឈុតនោះតែម្ដងនៅពេលបង្ហាញវត្តមានរូបលោកក៏ឆ្លៀតផ្ដល់បទសម្ភាសន៍ទៅកាន់សារព័ត៌មានមួយចំនួនជាពិសេសគឺបានផ្ដល់បទសម្ភាសន៍ទៅកាន់សារព័ត៌មានជាតិខេមរាដែលកំឡុងពេលនេះហើយទើបរូបលោកអាចផ្ដល់បទសម្ភាសន៍មួយយ៉ាងពេញលេញតែម្ដងចំពោះចម្ងល់នានាសំណួរទី1ដែលមានការចោទសួរទៅកាន់លោកបឺតសម្រាប់នោះសួរថាតើរូបលោកនឹងចូលរួមច្រៀងជាមួយនឹងលោកយ៉ែមសំអូនដែរឬទេពេលនោះរូបលោកបានលើកឡើងថាលោកមិនប្រកាន់ឡើយ
ឲ្យតែមានអ្នកអញ្ជើញគឺរូបលោកចូលរួមទាំងអស់ក្នុងនោះមិនថាវងតន្ត្រីលោកគ្រូណយវ៉ណេតវងតន្ត្រីលោកអាឡិចចន្ទ្រាវងតន្ត្រីលោកយ៉ែមសំអូនឬវងតន្ត្រីរបស់តារាល្បីល្បីដទៃផ្សេងទៀតនោះទេគឺរូបលោកចូលរួមទាំងអស់ឲ្យតែពួកគាត់អញ្ជើញសំណួរមួយនេះក៏បានស្រាយចម្ងល់ទៅដល់ពុកម៉ែបងប្អូនដូចគ្នាហើយសំណួរទី2ពាក់ព័ន្ធជាមួយនឹងតើលោកបឺតសម្រេចនឹងចូលរួមច្រៀងជាមួយនឹងផលិតកម្ម Galaxy Navatra ដែរឬទេគ្រាន់តែឮសំណួរនេះភ្លាមរូបលោកហាក់បីដូចជាឆ្លើយមិនចង់រួចដែរប៉ុន្តែនៅចុងក្រោយរូបលោកបានប្រាប់មូលហេតុពិតទៅដល់អ្នកព័ត៌មានក៏ដូចជាចង់ស្រាយចម្ងល់ទៅដល់ពុកម៉ែបងប្អូនដែលព័ត៌មានមួយនេះគឺល្បីយូរខែមកហើយថារូបលោកនឹងចូលរួមជាមួយនឹង Galaxy តែស្ងាត់ដំណឹងសូនឆឹងចម្លើយមួយដ៏ខ្លីដែលលោកបឺតសម្រេចបានបញ្ជាក់នោះថានៅពេលនេះខ្លួនឯងនឹងច្បាស់ថាពុំទាន់មានសមត្ថភាពគ្រប់គ្រាន់នៅឡើយទេហេតុនេះត្រូវពង្រឹងសមត្ថភាពឲ្យខ្លាំងបន្ថែមទៀតតាមរយៈការច្រៀងជាប្រចាំក៏ដូចជាដុសខាត់នៅផ្នែកអក្សរាវិរុទ្ធរបស់លោកឲ្យកាន់តែល្អនៅពេលចូលរួមកម្មវិធីណាមួយឬក៏ការហូបចុកចំណីអាហារជុំជាមួយសាច់ញាតិឬក៏មិត្តភ័ក្តិក្នុងក្រុមការងារគេតែងតែឃើញលោកបឺតសម្រេចដាក់កាសទាំងសងខាងត្រចៀករបស់លោកដើម្បីស្ដាប់បទចម្រៀងរបស់លោកប៉ាហើយមានការហាត់សមនៅពេលនោះតែម្ដងគេធ្លាប់បានឃើញលោកបឺតសម្រេចឡើងលើឡានដ៏ទំនើប Hammer របស់លោកហើយច្រៀងលេងកំសាន្តក្នុងនៃហាត់សមផងដែរនោះធ្វើដំណើរបណ្ដើរច្រៀងបណ្ដើរដែលមើលទៅធ្វើឲ្យពុកម៉ែបងប្អូនដឹងថាលោកបឺតសម្រេចកំពុងតែព្យាយាមខ្លាំងណាស់ជាមួយនឹងអាជីពថ្មីរបស់លោកត្បិតថាពុកម៉ែបងប្អូនមហាជនជាពិសេសអ្នកគាំទ្រនៅក្រៅប្រទេសឃើញថាសមត្ថភាពរបស់លោកខ្លាំងពិតមែនតែលោកបឺតសម្រេចឯនេះវិញដឹងអំពីសមត្ថភាពខ្លួនឯងច្បាស់ថានៅមានកម្រិតមិនទាន់ដល់ដែលអាចចូលផលិតកម្មបាននៅឡើយទេដូច្នេះក៏សូមធ្វើការពន្យារពេលទៅកាន់ផលិតកម្មណាដែលតាក់ទងមកកាន់រូបលោកសិនហើយសូមធ្វើជាតារាចម្រៀងឯករាជ្យមួយអន្លើដើម្បីស្រង់យកបទពិសោធន៍ផ្សេងផ្សេងពីសិល្បកររៀមច្បងនិងរៀមប្អូនដើម្បីយកមកដុសខាត់អាជីពជំនាញរបស់លោកនេះដើម្បីឈានមួយកម្រិតទៀតក្លាយទៅជាតារាចម្រៀងកុងត្រាហើយជាពិសេសគឺកុងត្រាជាមួយនឹងផលិតកម្ម Galaxy ដែលធ្លាប់អញ្ជើញរូបលោកនៅពេលកន្លងមកត្បិតតែរូបលោកមិនបានបញ្ជាក់ថាតើពេលណាដែលរូបលោកអាចកំណត់ពេលវេលាក្នុងការចូលរួមផលិតកម្មតែបានបញ្ជាក់យ៉ាងច្បាស់ថារូបលោកនឹងមិនបណ្ដោយឲ្យពេលវេលាបានកន្លងផុតទៅយូរឆ្នាំនោះទេព្រោះពេលនេះរូបលោកក៏មានវ័យរៀងជ្រេបន្តិចហើយដូច្នេះត្រូវតែប្រឹងពន្លឿនពេលវេលាឲ្យកាន់តែឆាប់កាន់តែល្អព្រោះជាឱកាសមួយដែលរូបលោកអាចឡើងឆាកតន្ត្រីបានហើយក៏ជាឱកាសមួយដែលរូបលោកអាចរកប្រាក់ចំណូលជួយគ្រួសារជាពិសេសយកទៅមើលថែអ្នកម្ដាយចិញ្ចឹមរបស់លោកពលគឺលោកយាយធីមរីនោះឯងគួររំលឹកបន្តិចថាកាលពីមានព័ត៌មានថាលោកបឺតសម្រេចត្រូវបានផលិតកម្មតាក់ទងឲ្យទៅច្រៀងនោះក៏មានបងប្អូនមួយចំនួនតូចមិនពេញចិត្តនោះដែរដែលលើកឡើងថាការច្រៀងបទចម្រៀងនៅក្នុងផលិតកម្មគឺមិនដូចជាការច្រៀង
ជាលក្ខណៈឯករាជ្យនោះទេការច្រៀងក្នុងផលិតកម្មគឺមានលក្ខណ្ឌច្រើនសម្បូរបែបហើយរូបលោកទំនងជាមិនអាចច្រៀងបទចម្រៀងបោះពុកឡើងវិញផងហើយការគ្រប់គ្រងរបស់លោកប៉ែនសម្រាប់នៅពេលនេះក៏ដោយសារតែរូបលោកអាចបកស្រាយបទចម្រៀងរបស់លោកឪពុកឡើងវិញប្រកបទៅដោយភាពល្អនិងពិរោះរណ្ដំនេះឯងលោកប៉ែនសម្រាប់ផ្ទាល់ក៏មិនដែលធ្លាប់លើកឡើងចំពោះចំណុចនេះដែរតែរូបលោកបានបញ្ជាក់ថានៅពេលមានឱកាសរូបលោកនឹងឈោងចាប់ទៅកាន់អ្វីដែលថ្មីបន្ថែមទៀតมันអាចនៅត្រឹងមួយកន្លែងបាននោះទេបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូនដែលតែងតែគាំទ្ររាល់វីដេអូរបស់ Channel ព័ត៌មានតារានិងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង